បាទបងប្អូនប្រពតតលេសាបងប្អូនសោជ្រក់បាទល្អល្អបងប្អូនហ្នឹងហើយប្រពតលេសាបយើងស្ងោជ្រក់ជាតិម៉ាអើអាជាតិហ្នឹងហើយបាទប្រពត